ខ្ញុំសូមជូនកម្មវិធីសម្រាប់ព្រឹកថ្ងៃអាទិត្យ15កើតខែបុស្សឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី20ខែមករាគ្រិស្តសករាជ2019ជាដំបូងសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសហគមន៍ខ្មែរនៅក្រៅប្រទេសធ្វើបាតកម្មទាមទារឲ្យដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់និងអ្នកអត់លក្ខណ្ឌសង្គមស៊ីវិលនិងមេធាវីអះអាងថាអាជ្ញាធររបស់លោកហ៊ុនសែនរំលោភច្បាប់ករណីសកម្មជនបកប្រឆាំងលោកកុងម៉ាលោកហ៊ុនសែនទៅពឹងពាក់ក្រុងប៉េកាំងក្រោយរងការព្រមានពីទណ្ឌកម្មសេដ្ឋកិច្ចមន្ត្រីចុងពោះរបស់លោកហ៊ុនសែនព្រមានថាគ្រោះថ្នាក់ចរាចរណ៍នឹងសម្លាប់មនុស្ស 3,000 នាក់នៅឆ្នាំ 2020 រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទថនតារ៉ូសូមជូនព័ត៌មានទាំងនេះពិសាសហគមន៍ខ្មែរនៅក្រៅប្រទេសដែលជាមន្ត្រីបកប្រឆាំងនិងជាអ្នកនយមប្រជាធិបតេយ្យដឹកនាំដោយអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសបានធ្វើបាតកម្មទាមទារដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌនិងទាមទាររកដំណោះស្រាយឲ្យស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញដើម្បីឈានទៅរកការរៀបចំការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិបាតកម្មនេះធ្វើឡើងនៅឯវិមានរដ្ឋសភាអាមេរិកនិងនៅមុខសេតវិមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដើម្បីជាសារនយោបាយឲ្យសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកដាក់សម្ពាធឲ្យកាន់តែខ្លាំងក្លាលើរបបលោកហ៊ុនសែនឲ្យស្ដារស្ថានភាពអាក្រក់បច្ចុប្បន្នឡើងវិញសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមុងណារ៉េតពីកន្លែងធ្វើបាតកម្មដោយផ្ទាល់ជុំវិញរឿងនេះដូចតទៅបាទលោកអ្នកនាងជាទីមេត្រីបើទោះបីជាអាកាសធាតុត្រជាក់ខ្លាំងស្ទើរតែ0ដឺក្រេក៏ក្រុមអ្នកតវ៉ារាប់រយនាក់មកពីបណ្ដារដ្ឋនានានៅឯសហរដ្ឋអាមេរិកនិងមកពីប្រទេសកាណាដាផងនោះបានប្រមូលផ្ដុំគ្នាតាំងតពីម៉ោង10ព្រឹកនៅឯវិមានរដ្ឋសភាអាមេរិកដើម្បីទាមទារចង់បានយុត្តិធម៌ជូនគណៈបក្សសង្គ្រោះជាតិនិងអ្នកនយមប្រជាធិបតេយ្យអ្នកតវ៉ាម្នាក់មកពីទីក្រុងសៀរ៉ូរដ្ឋ Washington State ដែលមានចម្ងាយជាង 4,000 គីឡូម៉ែត្រពីរដ្ឋធានី Washington នោះគឺលោកស្រី Long Linda ថាលោកស្រីនឹងតវ៉ាដល់ទីបញ្ចប់រហូតដល់តែមានការរៀបចំការបោះឆ្នោតមុនអាណត្តិមួយខ្ញុំចង់ឲ្យបោះឆ្នោតតាមដើមឡើងវិញឲ្យមានគណៈបកចូលរួមនេះក្នុងពេលឆាប់ឆាប់នេះមិនមែនពីឆ្នាំ2023ទេគឺក្នុងពេលឆាប់ឆាប់នេះកាលណាក្នុងការទៀមទាននេះយើងខ្ញុំទាំងអស់ដែលប្រជុំនៅក្នុងវាមាន Capital State នេះគឺខ្ញុំនឹងទៀមទារហូតលុះត្រាតែបានសម្រេចខ្ញុំនឹងព្យាយាមតទៅមុខទៀតហើយខ្ញុំនឹងពុះពៀរគ្រប់ឧបសគ្គទាំងអស់ដើម្បីប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសអ្នកតវ៉ាម្នាក់ទៀតមកពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាមកទាំងសុខភាពមិនល្អពេញលេងទេក៏ប៉ុន្តែលោកអះអាងថាទឹកចិត្តរបស់លោកបានជំរុញឲ្យលោកមកតវ៉ាដោយសារតែលោកខ្លាចលោកហ៊ុនសែនលោកណប់ហតជាតិថាការខ្លាចនេះមិនមែនខ្លាចអំណាចកោងកាច់របស់លោកហ៊ុនសែនទេតែខ្លាចអំណាចបំផ្លាញជាតិខ្មែរដែលលោកនឹងប្រជាប្រដ្ឋខ្មែរនៅប្រទេសសេរីឲ្យទៀតមិនអាចឈោះអបដៃមើលបានមុនខ្ញុំមកខ្ញុំគ្រុនផងសម្លេងខ្ញុំស្អកក្អកហើយជាកែខ្ញុំក៏ជិះផងអ្វីដែលខ្ញុំមកព្រោះខ្ញុំខ្លាចហ៊ុនសែនពេលហ៊ុនសែនខ្ញុំខ្លាចណាស់ខ្លាចព្រោះហ៊ុនសែនមនុស្សពេលយើងមើលសពថ្ងៃឃើញហ៊ុនសែនសំដីហ៊ុនសែនកំពូលមហាពេលដេរីឆានក៏នៅក្នុងហ្នឹងសំដីហាក់បីដូចជាមនុស្សគេហៅថាមនុស្ស
ចោលមកទៀតលេងដឹងខុសលេងដឹងត្រូវហាមាត់ណាក៏សម្លាប់ហាមាត់ណាក៏កាប់ហាមាត់ណាក៏ផ្ដួលរំលំរំលាយដូច្នេះខ្ញុំខ្លាចហ៊ុនសែនណាស់អ្វីដែលខ្ញុំមកព្រោះខ្ញុំខ្លាចហ៊ុនសែនបំផ្លាញជាតិយើងជាពិសេសមាតុភូមិយើងដែលហ៊ុនសែននឹងរំលាយចោលបើបងប្អូនយើងនៅស្រុកខ្មែរមិនស្ទុះក្នុង2-3ខែនេះទេហ៊ុនសែននឹងបញ្ចូលស្រុកខ្មែរជាផ្នែកមួយនៃអឌូចិនដូច្នេះបងប្អូនក្រោកឡើងបើលោកសំរងស៊ីក៏អញ្ជើញស្រុកខ្មែរខ្ញុំនឹងចូលរួមទោះបីជាអាចរងពលរស័យវងសោតមួយពងក៏ខ្ញុំរងដែរនៅក្នុងចំណោមអ្នកតវ៉ាក៏មានតំណាងពីគណៈបកសង្គ្រោះជាតិមួយចំនួនដែរនៅក្នុងនោះក៏មានលោកហូវ៉ាន់ដែលកាន់បដាទាមទារឲ្យប្រគល់តំណែងមន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិទាំង507នាក់មកឲ្យគណៈបកសង្គ្រោះជាតិវិញជាដាច់ខាតចម្រេចខ្ញុំនិយាយកាត់ទេដែលយើងចង់បានក្រុមប្រឹក្សាឃុំសង្កាត់507នាក់មកវិញហ្នឹងបានតែក្តីថាត្រូវតែដោះលែងលោកប្រធានគណៈសង្ឃាត្រូវតែ118នាក់មានសិទ្ធិធ្វើនយោបាយឡើងវិញវាត្រូវតែបោះឆ្នោតរដ្ឋភាព្រឹទ្ធភាឡើងវិញទាំងអស់នឹងហើយដែលធ្វើឲ្យមានក្រុមប្រឹក្សាសង្កាត់507នាក់ធ្វើដំណើរការក្រុមប្រឹក្សាឃុំសង្កាត់ឡើងវិញលោកហូវ៉ាន់បញ្ជាក់ថាអ្នកតវ៉ាទាំងអស់រួមទាំងលោកផងមិនចុះញោមទៅនឹងសារគម្រាមកំហែងរបស់លោកហ៊ុនសែនដែលហាមធ្វើបាតកម្មតវ៉ាដើម្បីផ្ញើសារដល់សហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកដើម្បីដាក់សម្ពាធរបបលោកហ៊ុនសែនឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញនោះទេអ្វីក៏ដោយបើសិនពួកយើងនេះអត់មានការតស៊ូទេដូច្នេះប្រទេសយើងរឹតតែធាក់ទៅកាន់តែជ្រៅទៅកាន់តែធ្ងន់ធ្ងរជានិច្ចទៀតដោយសារយើងការតស៊ូនេះហើយទៅសពថ្ងៃនេះវាមានការដោះស្រាយជាម្ដងម្ដងរហូតដល់រដ្ឋាភិបាលបច្ចុប្បន្នក៏ចង់ដែលនិយាយលើកមុនថាមិនចង់ចរចាជាមួយនឹងសហគមន៍អឺរ៉ុបអីនោះឥឡូវនេះងាកមកចង់ចរចាវិញហើយខ្ញុំយល់ថាការបន្ទន់អរិយបទទាំងលោកកម្មសការបានមកជុកពន្ធនាគារនៅក្នុងផ្ទះនេះក៏ជាលទ្ធផលនៃការតស៊ូរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដែរដូច្នេះគ្មានអ្វីដែលលទ្ធិប្រជាដាក់អំណោយទានឲ្យយើងក្រៅពីការតស៊ូចង់បានរបស់ប្រជាពលរដ្ឋគ្រប់គ្នាទៅទេបាទដំណាងរាជគណៈបកសង្គ្រោះជាតិដែលជាប់ឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់របបលហ៊ុនសែនដែលត្រូវហាមឃាត់សិទ្ធិនយោបាយនេះដែរនឹងដែលបាននេះប្រទេសខ្លួនទៅក្រៅប្រទេសដើម្បីសវត្ថិភាពនិងបន្តការតស៊ូពីក្រៅប្រទេសនេះបានបង្ហាញសុតិធិនិយមថាដំណោះស្រាយនឹងមាននៅក្នុងពេលណាមួយជាក់ជាមិនខានឲ្យតែអ្នកនិយមប្រជាធិបតេយ្យនៅតែបន្តតស៊ូតទៅទៀតខ្ញុំយល់ថាអ្វីទាំងអស់គ្មានអមតៈទេអ្វីទាំងអស់ក៏មានការប្រែប្រួលដែរដូច្នេះខ្ញុំជឿថារដ្ឋាភិបាលថ្ងៃណាមួយគង់នឹងដល់ចំណុចដែលត្រូវតែប្រែប្រួលជាការចាំបាច់ប៉ុន្តែយើងខ្ញុំមកនេះដើម្បីជំរុញរដ្ឋាភិបាលអាមេរិកកុំឲ្យដកថយអីសោះគឺដើម្បីឲ្យធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលវិលត្រឡប់មកសភាពដើមវិញជាចាំបាច់បាទចំណែកអ្នកតវ៉ាម្នាក់ទៀតមកពីទីក្រុងម៉ុងរីអាល់ប្រទេសកាណាដាបញ្ជាក់ថាលោកស្រីមកតវ៉ានេះក៏ដោយសារតែនៅតែសង្ឃឹមទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលនាំមកនូវសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យនៅកម្ពុជាលោកស្រីទឹកស្រីណាល់មិនពេញចិត្តទៅនឹងការដែលលោកហ៊ុនសែននឹងរបបនេះរំលោភបំពានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលធ្វើឲ្យប្រទេសកម្ពុជាធ្លាក់នៅក្នុងគ្រោះមហន្តរាយក្រោមការដឹកនាំផ្ដាច់ការនិងគ្រួសារនិយម
លោកស្រីទឹកស្រីណាល់បញ្ជាក់បន្ថែមថាការតវ៉ាឲ្យអន្តរជាតិដាក់សម្ពាធលើរបបលហ៊ុនសែនគឺដើម្បីអនាគតយូរអង្វែងរបស់ប្រជាពលរដ្ឋកម្ពុជាទូទៅព្រោះការទៀនទាទាំងនេះក៏ជាចំណែកដើម្បីយកធនធាននិងផលប្រយោជន៍ដែលលោកហ៊ុនសែននឹងបាក់ពួតផ្លន់ពីរះយកមកឲ្យរះវិញតាពិភពលោកនេះដែលអ្នកណាដែលកាន់អំណាចបានយូរហើយបងប្អូនកូនចៅបានទទួលគេហៅថាមានធំដុំចាខ្ញុំរស់នៅប្រទេសកាណាដាជិត40ឆ្នាំមកខ្ញុំមិនដែលឃើញនាយករដ្ឋមន្ត្រីពួកយើងខ្ញុំនឹងគេកាន់អំណាចគេមិនដែលមានបងប្អូនកូនចៅគេឬល្បីថាមានណាស់គេហៅថាមហាសេដ្ឋីចាស់ទៅតោះអីទឹកសឹកខ្មែរយើងមួយហើយប្រជាពលរដ្ឋកាន់តែលះហាមទៅលះហាមទៅក្រោយពីបញ្ចប់ការតវ៉ានៅមុខវិមានរដ្ឋសភានៅម៉ោង1កន្លះល្ងាចក្រុមអ្នកតវ៉ាក៏បានបង្ហាញក្បួនបាតកម្មពីវិមានរដ្ឋសភាឆ្លងកាត់ដងវិថីនៅក្នុងរដ្ឋធានី Washington ឆ្ពោះទៅកាន់សាតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកដែលមានចម្ងាយផ្លូវជាង5គីឡូម៉ែត្រពីវិមានរដ្ឋសភានោះក្បួនបាតកម្មនេះត្រូវបានប៉ូលីសក្រុងជួយបើករថយន្តបើកផ្លូវនិងមានមន្ត្រីប៉ូលីសរាប់សិបនាក់ផ្សេងទៀតជួយសម្រួលចរាចរណ៍នៅទីក្រុងដ៏មមាញឹកមួយនេះថែមទៀតផងក្បួនបាតកម្មក៏មានប្រសងខ្មែរជាច្រើនអង្គដឹកមុខនៅក្នុងពេលដង្ហែនោះដែរដោយប្រសងមានប្រជាជនបុត្របន្ទិញផងបានសូត្រធម៌តាមផ្លូវរហូតដល់សេតវិមានអ្នកតវ៉ាមួយរូបទៀតមកពីរដ្ឋ North Carolina លោកវ៉ៃសរឿនលោកបានបញ្ជាក់ថាលោកបានលឺសារគម្រាមកំហែងរបស់លោកហ៊ុនសែនដែរដែលថានឹងធ្វើទុកបុកម្នេញបកប្រឆាំងបន្តទៀតបើមន្ត្រីនិងអ្នកគ្រប់គ្រងបកប្រឆាំងនៅតែបន្តការតវ៉ាឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធលើរបបនេះក៏ប៉ុន្តែលោកវ៉ៃសរឿនថាបើនៅតែខ្លាចខ្មែរនឹងបាត់ឱកាសជួយស្ដារស្រុកទេសឡើងវិញយើងខ្លាចប៉ុន្តែបើសិនតែយើងខ្លាចហើយនៅស្ងៀមគេរត់ទៅចិនយើងតាមសារទៅទៀតយើងខ្លាចប៉ុន្តែយើងត្រូវតែក្រោកឈរឡើងបាទបើយើងមិនក្រោកឈរជួយខ្លួនឯងទេគ្មានណាគេជួយយើងបានទេបាទអសារប្រដំជារបស់ខ្ញុំទៅដល់បងប្អូនសកម្មជនអ្នកដែលស្រឡាញ់ប្រជាធិបតេយ្យក្នុងស្រុកខ្មែរសូមបងប្អូនកុំអស់សង្ឃឹមយើងនៅខាងក្រៅខំតស៊ូដោយប្រើការសំបីតែត្រជាក់ដល់ស្រូដឹកគ្រីក៏យើងនៅដែរហើយយើងនឹងសូមទទួលទៅអង្គការសាជាតិឲ្យជួយយ៉ាងណាដាក់សន្តិកម្មទៅតាមគម្រោងដែលគេបានរៀបចំរួចហើយនេះឲ្យបានឆាប់រហ័សដើម្បីជួយស្រង់ប្រជាជនកម្ពុជាចេញពីរបបផ្ដាច់ការឲ្យបានទៅជាសកម្មអ្នកតវ៉ាបានស្រែកតវ៉ានឹងថ្លែងសារនៅមុខសេតវិមានរហូតដល់ម៉ោង4ល្ងាចទើបនាំគ្នារំសាយពួកគាត់អះអាងថាបើលោកហ៊ុនសែននៅតែជជែកមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញតាមសំណូមពររបស់ពួកគាត់ទេពួកគាត់នឹងនៅតែបន្តការតវ៉ានេះតទៅទៀតដោយមិនរាថយឡើយខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonលោកនៅនឹងជាទីមេត្រីចាប់ពីថ្ងៃពុធទី23មករានេះតទៅវិទ្យុអាស៊ីសេរីនឹងចាប់ផ្ដើមផ្សាយជារៀងរាល់រាត្រីថ្ងៃពុធនៅកម្មវិធីពិសេសមួយពិនិត្យលើទិដ្ឋភាពនានានៃប្រទេសកម្ពុជាក្រោមការដឹកនាំនៃគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក្នុងរយៈពេល40ឆ្នាំកន្លងទៅនេះយើងនឹងផ្ដោតជាអាចទៅលើសំណួរមួយចំនួនដូចជាតើក្នុងការកាន់អំណាចអស់រយៈពេល40ឆ្នាំនេះលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានប្រែក្លាយកម្ពុជាឲ្យទៅជាយ៉ាងណាតើកម្ពុជាមានឯករាជ្យពេញលេញហើយឬនៅតើចិននិងវៀតណាមដែលធ្លាប់តែគ្របដណ្ដប់លើនយោបាយនិងអ្នកដឹកនាំខ្មែរនៅមានឥទ្ធិពលបែបណាលើប្រទេសកម្ពុជាតើលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារបស់លោកក្នុងរយៈពេល40ឆ្នាំកន្លងទៅនេះកសាងធនធានមនុស្សនៅកម្ពុជាបានយ៉ាងណាដែរបាទកម្មវិធីនេះនឹងផ្សាយរៀងរាល់រាត្រីថ្ងៃពុធ
ដោយចាប់ដើមពីថ្ងៃពុធទី23មករានេះតទៅភាគទី1ដែលនឹងចាប់ដើមនៅថ្ងៃពុធទី23មករានេះនឹងផ្ដោតទៅលើការប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជារបស់លោកហ៊ុនសែនឬការធ្វើហ៊ុនសែនឧបនាយកនៃកម្ពុជាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ដោយមេត្រីលោកអ្នកនាងបានស្ដាប់ពីទីមេត្រីមន្ត្រីអង្គការសិទ្ធិមនុស្សចាត់ទុកការចោទប្រកាន់និងចាប់ខ្លួនមន្ត្រីគណៈបកប្រឆាំងលោកកុងម៉ាសថាជាការរំលោភច្បាប់ហើយការតែបង្ហាញឲ្យមជ្ឈដ្ឋានទូទៅមើលឃើញថាកម្ពុជាគ្មានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនោះទេប្រតិកម្មរបស់មន្ត្រីសិទ្ធិមនុស្សនេះដោយសារតែតុលាការរបស់លោកហ៊ុនសែនបានសម្រេចឃុំខ្លួនលោកកុងម៉ាសក្រោយពីលោកបានសរសេរសារតាមបណ្ដាញសង្គមរិះគន់ស្ថាបនារបស់លោកហ៊ុនសែននិងករណីសហគមន៍អឺរ៉ុបយកពន្ធលើអង្គរខ្មែរលោកយុនសមៀនរាយការណ៍ព័ត៌មាននេះចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញលោកម៉ុងមនីសោភាបានសម្រេចឃុំខ្លួនសកម្មជនគណបកប្រឆាំងនៅខេត្តស្វាយរៀងលោកគុងម៉ាស់នៅពន្ធនាគារម1ឬពន្ធនាគារព្រៃសរហើយនៅរសៀលថ្ងៃសៅរ៍ទី19ខែមករាការសម្រេចឃុំខ្លួននេះដើម្បីបន្តដំណើរការស៊ើបសួរក្រោយព្រះអាជ្ញារងសាលាដំបងរាជធានីភ្នំពេញលោកអ៊ំសុភ័ក្របានសម្រេចចោទប្រកាន់លើលោកគុងម៉ាស់ចំនួន2បទល្មើសគឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនិងបទប្រមាថដែលមានចែងក្នុងមាត្រា495និងមាត្រា502នៃក្រមព្រហ្មទណ្ឌមេធាវីការពីក្តីឲ្យលោកគុងម៉ាស់គឺលោកសំសុគង្គឲ្យអាស៊ីសេរីដឹងថាការចោទប្រកាន់កូនក្តីលោកបែបនេះគឺជារឿងអយុត្តិធម៌បំផុតព្រោះកូនក្តីរបស់លោកគ្រាន់តែប្រើប្រាស់សិទ្ធិរបស់ខ្លួនដែលមានចែងក្នុងច្បាប់តែប៉ុណ្ណោះលោកបន្តថាតុលាការផ្អែកលើសាររបស់លោកគុងម៉ាស់ដែលបានសរសេរនៅតាមបណ្ដាញសង្គមដូចជាយុទ្ធនាការមរៀមដៃស្អាតកាលពីមុនបោះឆ្នោតរូបភាពជួបជុំសកម្មជនតាមមូលដ្ឋាននិងសាររិះគន់បែបស្ថាបនាអំពីភាពអសកម្មមួយចំនួនរបស់រដ្ឋាភិបាលលោកហ៊ុនសែនរួមមានបញ្ហាព្រំដែននិងករណីចុងក្រោយគឺតម្លៃកសិផលចុះថោកនៅមុនពេលដែលសហភាពអឺរ៉ុបយកពន្ធអង្គរកម្ពុជាដើម្បីដាក់បន្ទុកកូនក្តីលោកបាទយើងពីតាមពីអ្វីដែលលោកគុកម៉ាស់បានលើកឡើងក្រោយពីក្រុមមកអាយកាទៅមកចោលត្រង់នេះគឺយកគុកម៉ាស់ការដែលលើកឡើងនៅក្នុងតែប្រដូកដែលបានទៅក៏ដូចជាតាមខុសជារូបភាពនេះគឺជាការប្រប៉ះក្នុងយើងជាពលរដ្ឋគឺចិត្តក្នុងការបតិភិហើយនឹងមួយទៀតដែលគឺលោកគុកម៉ាស់គាត់បានប្រប៉ះនេះគឺដើម្បីរិះគន់បច្ចុប្បន្នរដ្ឋាភិបាលក្នុងយើងជាប្រទេសយើងគិតថាប្រជាប្រដ្ឋគួរតែមានការអបអរភាពខ្លាំងចំពោះការដែលលោកគុកម៉ាស់ក៏ប្រកបក្នុងបែបលក្ខណៈជាគុណដែលថាបានឯកទេសដែលគេអត់វត្តជីវិតតែយុទ្ធនោះគេគឺមិនខ្លៅជីវិតគុណទេនៅមុនពេលបញ្ជូនទៅពន្ធនាគារព្រៃសរលោកគង់ម៉ាស់បានសរសេរលិខិតមួយច្បាប់បញ្ជាក់អំពីគោលជំហររបស់លោកថាកិច្ចការដែលលោកធ្វើកន្លងមកគឺដើម្បីប្រទេសជាតិហើយលោកនៅតែមានជំហររឹងមាំដដែលលុះត្រាតែរដ្ឋាភិបាលមួយនេះកែប្រែឥរិយាបថរបស់ខ្លួនក្នុងលិខិតនោះលោកគង់ម៉ាស់ក៏ស្នើសុំឲ្យប្រជាពលរដ្ឋខ្មែរជួយផ្ដល់កម្លាំងចិត្តនិងសេដ្ឋកិច្ចដល់គ្រួសាររបស់លោកផងព្រោះពេលនេះលោកមិនអាចធ្វើអ្វីបាននោះទេប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងលោកម៉ៅវិបុលដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលើកឡើងថាការចោទប្រកាន់របស់តុលាការលើលោកគុងម៉ាស់គឺធ្ងន់ធ្ងរនិងមិនត្រឹមត្រូវតាមច្បាប់នោះទេលោកចាត់ទុកករណីនេះថាជារឿងនយោបាយសុទ្ធសាធសូមអំពាវនាវដល់អន្តរជាតិធ្វើម៉េចជួយដល់ប្រជាពលរដ្ឋខ្មែរពិសេសលោកគុងម៉ាស់ដែលគាត់មានបញ្ហាដែលត្រូវគេចោទប្រកាន់ដោយអយុត្តិធម៌ហើយនឹងសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរដែរធ្វើម៉េចតាមក្រមមើលទាំងអស់គ្នាច្បាប់ស្រុកខ្មែរ
ដើម្បីឲ្យរដ្ឋាភិបាលខុសច្បាប់នេះបំរើប្រជាពលរដ្ឋបានប្រកាសផងព្រោះក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរដូចគ្នាមិនមែនរើសអើងមិនមែនយកពីណាធ្វើជាសត្រូវទេអញ្ចឹងសូមអំពាវនាវដល់អន្តរជាតិដែរធ្វើម៉េចដាក់ពន្លឿនច្បាប់ឲ្យលឿនបំផុតកុំឲ្យរដ្ឋាភិបាលដែលដឹកនាំដោយរបបខុសច្បាប់នេះប្រព្រឹត្តប្រេះផ្ដាសកន្លងផុតទៅដែលធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខវេទនាចំណែកអ្នកនាំពាក្យសមាគមអាត6លោកសង្សានករណីមានប្រសាសន៍ថាលោកគង់ម៉ាស់គឺជាសកម្មជននយោបាយដូច្នេះការបញ្ចេញមតិរឿងនយោបាយនិងសង្គមគឺជារឿងស្របច្បាប់លោកបន្តថាការចាត់វិធានការច្បាប់ប្រឆាំងការបញ្ចេញមតិនៅលើបណ្ដាញសង្គម Facebook នេះគឺជាការអនុវត្តវិធានការរំលោភទៅលើសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋនឹងផ្ទុយពីរដ្ឋធម្មនុញ្ញដែលធានាអំពីសិទ្ធិសេរីភាពពលរដ្ឋគ្រប់រូបបច្ចុប្បន្ននេះយើងឃើញមានការព្រួយបារម្ភមែនទែនអំពីការបញ្ចេញមតិផ្នែកនយោបាយនេះហើយបើសិនជាចាត់វិធានការចោទប្រកាន់ហើយយកទៅឃុំខ្លួនបែបនេះយើងគិតថាកម្ពុជានឹងអាចជាប្រទេសមួយដែលគេមើលឃើញថាមិនមានលទ្ធិប្រជាធិបតេយ្យអ្វីនោះទេពីព្រោះយើងដឹងហើយបច្ចុប្បន្នកំពុងតែមានការឃ្លាំមើលមតិជាតិនិងអន្តរជាតិនឹងបានចោទប្រកាន់ដូចទៅហើយថាយើងកំពុងតែធ្វើការរឹតបន្តឹងរំលោភទៅលើសិទ្ធិមនុស្សហើយនឹងកោការលទ្ធិប្រជាធិបតេយ្យជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្នហើយយើងមិនឃើញមានភាពអធូរស្រាលនិងបោះស្រាយបែរជាមានការចាត់វិធានការបែបនេះទៅទៀតអញ្ចឹងវាកាន់តែបញ្ជាក់ថាកម្ពុជារឹតតែមិនមានការគោរពនៅសិទ្ធិមនុស្សឬក៏លទ្ធិប្រជាធិបតេយ្យបន្ថែមទៀតហើយបាទលោកសង្សានករណីអះអាងថាជនគ្រប់រូបត្រូវមានសិទ្ធិសំដែងកង្វល់និងទស្សនៈរបស់ខ្លួនដោយសេរីដោយគ្មានការជ្រៀតជ្រែករំខានពីរដ្ឋាភិបាលនោះទេលោកមេធាវីសំសុគង្គអះអាងថាលោកនឹងជជែកជាមួយកូនក្តីរបស់លោកនៅសប្តាហ៍ក្រោយនេះដើម្បីដាក់ពាក្យស្នើសុំនៅក្រៅឃុំបណ្ដោះអាសន្នខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាទី Washingtonលោកនាងអ្នកស្ដាប់ជាទីមេត្រីមេដឹកនាំរបបកងភ្នំពេញលោកហ៊ុនសែននឹងទៅជួបមេដឹកនាំកម្ពុជារបស់ចិនរយៈពេល3ថ្ងៃពីថ្ងៃទី20ខែមករាដល់ថ្ងៃទី23ខែមករារបបនេះអះអាងថាដំណើរទស្សនកិច្ចនេះគឺដើម្បីពង្រឹងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគផ្សេងផ្សេងទៀតអ្នកវិភាគនិងមន្ត្រីបកប្រឆាំងក៏មានថាបើរបបនេះបន្តប្តេជ្ញាផ្ដួលខ្លាំងទៅចិនកុម្មុយនីសកម្ពុជានឹងជួបគ្រោះថ្នាក់ការបំពេញទស្សនកិច្ចរបស់លោកហ៊ុនសែនទៅប្រទេសចិនស្របពេលដែលកម្ពុជាប្រឈមនឹងការដាក់ទណ្ឌកម្មផ្សេងៗទៀតពីសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកហើយសហគមន៍អឺរ៉ុបក៏បានសម្រេចយកពន្ធលើអង្គកម្ពុជាដែលធ្វើឲ្យវិនិយោគិននៃរបបនេះខាតបង់ប្រយោជន៍ជាច្រើនទោះបីយ៉ាងណាលោកហ៊ុនសែនអះអាងថាដំណើរទៅចិនលើកនេះដើម្បីពង្រឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការក្នុងនាមជាប្រទេសដែលគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយលោកហ៊ុនសែនបានដឹងទៀតថាជំនួបនោះលោកនឹងជួបមេដឹកនាំកំពូលរបស់ចិនគឺលោកប្រធានាធិបតីស៊ីជីនពីងនិងលោកនាយករដ្ឋមន្ត្រីលីខឺឈៀងព្រមទាំងចុះអនុស្សរណៈនិងកិច្ចព្រមព្រៀងមួយចំនួនលោកហ៊ុនសែនក៏បានភ្លេចអរគុណចិនដែលលោកអះអាងថាដោយសារតែចិនទើបកម្ពុជាមានការរីកចម្រើនសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនគ្មានអ្វីក្រៅពីការទៅអង្វរលន់តួចិនដើម្បីសុំខ្ចីលុយបន្ថែមនិងសុំឲ្យចិនមកវិនិយោគនៅកម្ពុជានោះទេប៉ុន្តែអ្នកវិភាគវ័យក្មេងរូបនេះយល់ថាកម្ពុជាមិនអាចពឹងផ្អែកលើពលសេដ្ឋកិច្ចតែមួយបានទេគឺរបបនេះត្រូវមានទំនាក់ទំនងពាណិជ្ជកម្មសេដ្ឋកិច្ចនិងនយោបាយទាំងជាមួយប្រទេសលោកខាងលិចនិងទាំងជាមួយប្រទេសចិនទើបធ្វើឲ្យកម្ពុជាមានការរីកចម្រើនមួយដែលពិតប្រាកដអញ្ចឹងចិនអាចថានឹងនាំកម្ពុជាចូលធ្លាក់ចូលជ្រោះជ្រៅដែលខ្ញុំនិយាយធ្លាក់ចូលជ្រោះជ្រៅហ្នឹងគឺទីមួយគឺដោយសារតែគេនឹងអាចឲ្យយើងខ្ចីលុយតាមនៃការបរទេសហើយគេខ្ចីលុយគេប្រកាសជាចង់បានអ្វីពីយើងហើយចុះពេលហ្នឹងហើយដល់ពេលដែលសេដ្ឋកិច្ចក្នុងប្រាប់ទៅគេហើយគេហាមាត់ពុកគេមានអំណាចមាត់ពុកគេហើយក្រៅរបបក្រុងភ្នំពេញនំរេគណៈបកសង្គ្រោះជាតិបំបត្តិសម្លេងសង្គមស៊ីវិលនិងប្រព័ន្ធសັບស្ាយឯករាជ្យជាដើមនោះរហូតដល់ដឹកនាំប្រទេសដោយឯកបករបបនេះកំពុងរងព្យុះភ្លៀងពីសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិក
ប្រទេសសេរីទាំងនោះព្រមមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាស្ទើរគ្រប់ទម្រង់ប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិរាជធានីភ្នំពេញលោកមនផល្លាយល់ថាចិនមិនអាចជួយសេដ្ឋកិច្ចរបស់ក្រុងភ្នំពេញក្នុងរយៈពេលវែងឡើយលោកយល់ថាបើលោកហ៊ុនសែនបោះបង់ចោលសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដោយមិនខ្វាយខ្វល់ពីការទាមទារឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនោះទេកម្ពុជានឹងអាចធ្លាក់ក្នុងរបបផ្ដាច់ការសាជាថ្មីចិនបានបន្សល់នៅការឈឺចាប់បានបង្កនៅវិនិច្ឆ័យកម្មដល់ជាតិបានបង្កនៅប្រតិកម្មដល់មនុស្សលោកជាពិសេសបានសម្លាប់ប្រជាពលរដ្ឋខ្មែរជាពលរដ្ឋអញ្ចឹងខ្ញុំសូមឲ្យបបក្រុមហ៊ុនពេញពិនិត្យឡើងវិញហើយត្រូវតែងាកមករកសារ៉ូអាមេរិកក៏ដូចជាសភាពតុបដើម្បីធានាបាននៅសេដ្ឋកិច្ចរីកចម្រើនរបស់ប្រជាជាតិកម្ពុជាយើងបានយូរអង្វែងក្នុងពេលដែលសភាអឺរ៉ុបកំពុងអនុវត្តនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធ EBA ព្រឹទ្ធសភាសហរដ្ឋអាមេរិកក៏ព្រមមានជួយផ្តល់ការអនុគ្រោះពន្ធទូទៅឬ GSP ដល់កម្ពុជាផងដែរទោះបីជាសហគមន៍អន្តរជាតិកំពុងព្រមមានកម្ពុជាឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញលោកហ៊ុនសែនបែរជាព្រមមានសហគមន៍អន្តរជាតិវិញថានឹងកំតិចបកប្រឆាំងប្រសិនបើមានតនកម្មមែនចិនបានខ្លាចជាប្រទេសម្ចាស់បំណុលធំបំផុតរបស់កម្ពុជាដែលមានទំហំទឹកប្រាក់សរុបដល់ទៅ 4.3 លានដុល្លារឬស្មើនឹងជាង 20% នៃផលិតផលក្នុងស្រុកសរុបរបស់កម្ពុជាក្រៅពីជំពាក់បំណុលចិនប្រជាជនចិនក៏បានមករស់នៅកម្ពុជាច្រើនដែរជនជាតិចិនទាំងនោះបានបង្កការភ័យខ្លាចដល់ប្រជាពលរដ្ឋខ្មែរដោយសារជនជាតិចិនខ្លះបានយកទឹកដីខ្មែរធ្វើជាកន្លែងប្រព្រឹត្តបទល្មើសដូចជាករណីចាប់ជំរិតលោកគ្រឿងញៀននិងបើកបនលបែងខុសច្បាប់ជាដើមលោកណានៀងជាទីមេត្រីតើកសិករយល់យ៉ាងណាដែរចំពោះការដែលសហគមន៍អឺរ៉ុបយកពុនលឺអង្គរខ្មែរសូមលោកណានៀងរងចាំស្ដាប់សេចក្តីរីការនេះជាលម្អិតនៅក្រោយការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកណានៀងបានស្ដាប់ជាទីមេត្រីគ្រោះថ្នាក់ចរាចរណ៍នៅតែមានអត្រាអ្នកស្លាប់ខ្ពស់ជារៀងរាល់ឆ្នាំគឺមានចំនួនជិត 2,000 នាក់កាលពីឆ្នាំ2018ហើយប្រសិនបើគ្មានវិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពនោះទេចំនួនអ្នកស្លាប់អាចកើនឡើងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងថ្លែងក្នុងកិច្ចប្រជុំសរុបលទ្ធផលការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកប្រចាំឆ្នាំ2018កាលពីថ្ងៃទី18មករាឲ្យដឹងថានៅឆ្នាំ2020ខាងមុខនេះនឹងមានអ្នកស្លាប់ដោយសារគ្រោះថ្នាក់កើនឡើងរហូតដល់ជាង 3,000 នាក់លោកថាបញ្ហានេះជាការព្រួយបារម្ភយ៉ាងខ្លាំងសម្រាប់ពលរដ្ឋកម្ពុជាគ្រោះថ្នាក់ចរាចរណ៍កាលពីឆ្នាំ2018វិញបណ្ដាលឲ្យមានអ្នកស្លាប់ចំនួន 1,761 នាក់និងអ្នករងរបួសចំនួនជិត 5,000 នាក់របាយការណ៍ឲ្យដឹងទៀតថាជាមធ្យមក្នុងមួយថ្ងៃមានមនុស្សពី4ទៅ5នាក់បានស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នេះលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទថនតារ៉ូពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះលោកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីការស្ដីអំពីកសិករខ្មែរព្រួយបារម្ភពីតម្លៃស្រូវធ្លាក់ចុះបណ្ដាលឲ្យមានវិបត្តិគ្រួសារក្រោយសហគមន៍អឺរ៉ុបយកពន្ធអង្គរខ្មែរសហជីពកម្មករបារម្ភថាក្រុមហ៊ុនធំៗអាចផ្អាកការបញ្ជាទិញប្រសិនបើគ្មានការវិវត្តវិជ្ជមានរឿង EBA ការលក់អន្តទានកាបោនធ្វើឲ្យពលរដ្ឋនៅតំបន់ជំរកសត្វព្រៃកែវសីមាមានជីវភាពប្រសើរហើយនៅចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីបាទ
្តីរាយការណ៍ពិស្ដាកសិករនិងជនជាតិដើមភាគតិចរស់នៅខេត្តភាគឦសានព្រួយបារម្ភពីវិបត្តិនយោបាយនៅតែអូសបន្លាយពេលធ្វើឲ្យប៉ះពាល់ជីវភាពពួកគេកាន់តែធ្ងន់ធ្ងរជាពិសេសការស្វែងរកប្រាក់ចំណូលកាន់តែធ្លាក់ចុះខ្លាំងក្រមកសិករបានចាត់ទុកការសម្្រាច់យកពុនកយរបស់សហភាពអឺរ៉ុបចំពោះការនាំចេញអង្គររបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិគឺជាបន្ទុកបន្ថែមទៀតបានរុញច្រានឲ្យជីវភាពពួកគាត់ធ្លាក់ចុះកាន់តែខ្លាំងដែលជាមូលហេតុនាំឲ្យតម្លៃស្រូវធ្លាក់ចុះនាំឲ្យពួកគេកាន់តែផុងខ្លួននិងបំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុបាទលោកថនថារ៉ូមានសេចក្តីរាយការណ៍ព័ត៌មាននេះកសិករនឹងជនជាតិដើមភាគតិចនៅខេត្តស្ទឹងត្រែងនិងខេត្តមណ្ឌលគិរីត្អូញត្អែរពីផលវិបាកនៃឥទ្ធិពលវិបត្តិនយោបាយគឺជាឃាតករបំផ្លាញប្រាក់ចំណូលរបស់ពួកគេស្របពេលដែលរបបក្រុងភ្នំពេញនៅតែម្នាក់មិនបន្ទន់ឥរិយាបថស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនោះទេពួកគេបារម្ភថាបំណុលធនាគារនិងការស្វែងរកប្រាក់ចំណូលធ្លាក់ចុះខ្លាំងបង្កឲ្យកសិករខ្លះបាក់ទឹកចិត្តបោះបង់របរកសិកម្មនិងលក់ទ្រព្យសម្បត្តិសងម្ចាស់បំណុលរីឯកសិករខ្លះទៀតរត់ចោលស្រុកព្រោះគ្មានប្រាក់បង្វិលសងម្ចាស់បំណុលនៅគ្រាដែលមុខរបរកសិកម្មនិងការស្វែងរកប្រាក់ចំណូលរបស់ពួកគេត្រូវបរាជ័យនិងគ្មានទីផ្សារកសិផលជាដើមកសិករជាជនជាតិដើមភាគតិចគួយរស់នៅស្រុកថាបារវត្តខេត្តស្ទឹងត្រែងលោកឋានវ៉នឲ្យដឹងនៅថ្ងៃទី19មករាថាគ្រួសាររបស់លោកបានខ្ចីប្រាក់ពីធនាគារ5000ដុល្លារដោយពឹងផ្អែកទាំងស្រុងលើផលកសិកម្មតែបើតម្លៃកសិកម្មមានបញ្ហាហើយនោះគ្រួសារលោកនឹងខ្វះប្រាក់បង្វិលសងម្ចាស់បំណុលវិញលោកក៏សង្កត់ថាមុនឆ្នាំ2008ជនជាតិដើមភាគតិចមានជីវភាពពឹងផ្អែកការស្វែងរកអនុផលព្រៃឈើដូចជាដងជាប់ទឹករោគថ្នាំបុរាណនិងរោគឃ្មុំជាដើមតែនៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះព្រៃសហគមន៍ដែលជាកន្លែងពួកគេប្រមូលផលត្រូវគេកាប់បំផ្លាញអស់ទាំងស្រុងហើយបច្ចុប្បន្ននេះពួកគេបានចាប់យករបរធ្វើស្រែចម្ការចិញ្ចឹមជីវិតតែមួយមុខក៏ប៉ុន្តែបើតម្លៃស្រូវជួបបញ្ហាហើយនោះសេដ្ឋកិច្ចរបស់កសិករជាមិនផុតនឹងជួបការលំបាកទេតែបើសិនណាបានខាងសេរីគេទទួលស្គាល់ដោយរដ្ឋដំទៅវាបានលុយពីប្រទេសគេចូលមកច្រើនមិនថាវាអាចនឹងរកលុយធូរអ៊ីចឹងបើលុយវិលក្នុងប្រទេសឯងចេញទៅផ្ទះមួយមកផ្ទះមួយវិលទៅមកកន្លែងយើងបានស្អីនឹងចំណេញទៀតបើនិយាយទៅរឿងជាលុយអង្ការដោយហេតុទៅតាមសង្គមកាសនឹងគោក្នុងទយោទេលុយអង្ការណាក៏ប៉ុន្តែវាចាស់ដោយហេតុតែសង្គមជឿនលឿនជឿនលឿនបានន័យថាអញ្ចឹងបើសង្គមគេជឿនលឿនហើយមានលទ្ធិប្រជាធិបតេយ្យចូលមកហើយខ្ញុំក៏ទយោលុយអង្ការដើម្បីស្ថាបនាក្នុងក្រុមគូសាជីវភាពក្រុមគូសាដើម្បីថាជួយទៅជួយប្រទេសកាលណាប្រជាពលរដ្ឋមានបានទៅដឹកនាំប្រទេសបានថាវារីកចម្រើនបុរសដដែលបន្ថែមថាកាលពីដើមឡើយជនជាតិដើមភាគតិចមានជីវភាពក្រីក្រអាចស្វែងរកអនុផលព្រៃឈើដូចជាបោចវល់រោគបន្លែផ្លែឈើនិងដងជាប់ទឹកក្នុងព្រៃព្រោះស្បាត់តំបន់ពួកគេរស់នៅហ៊ុំព័ទ្ធដោយព្រៃឈើរីឯទឹកអូរធម្មជាតិនិងទន្លេក៏សម្បូរត្រីសាច់ផ្ទុយពីបច្ចុប្បន្នព្រៃឈើត្រូវគេកាប់អស់ទឹកអូរធម្មជាតិរីងរាក់គ្មានត្រីសាច់ដោយសារអស់ព្រៃរីឯទន្លេក៏ពុំសូវមានត្រីដែរដែលជាហេតុនាំឲ្យសេដ្ឋកិច្ចរបស់ជនជាតិដើមភាគតិចជួបការលំបាកលោកថាប្រសិនបើអ្នកនយោបាយនៅតែមានះមិនចាប់ដៃគ្នាអភិវឌ្ឍប្រទេសជាតិដោយស្មោះត្រង់ទេពលរដ្ឋក្រីក្រនឹងជួបការលំបាកផ្នែកសេដ្ឋកិច្ចកាន់តែធ្ងន់ធ្ងរថែមទៀតគឺការពីមុនមកវាមានគណៈបកប្រឆាំងនិងគណៈបកធម្មតាយើងមានគណៈបកប្រជាជននិងគណៈបកប្រឆាំងនឹកស្មានថាគេគឺនៅប្រកួតប្រជែងយកស្លឹកឈើដើម្បីកសាងប្រទេសតែមកខ្ញុំគិតលេខមើលទៅយូរយូរយូរទៅមានគណៈតាក់នីមួយនីមួយដើម្បីកសាងទេណាប្រើជាប្រកួតប្រឡងគ្នាដើម្បីអំណាច
ែបកគលម្នាក់ហ្នឹងការរៀនរៀនខ្វះខាតរៀនរៀនមានបញ្ហាអីមិនខ្ចីខលចង់ណាប្រជាពលរដ្ឋមានបញ្ហាអីក៏អាព្រំដែនណារំកិលដល់ជើងមិនគុំមិនឈឺក្បាលជនជាតិដើមភាគតិចម្នាក់ទៀតនៅក្នុងខេត្តមណ្ឌលគិរីលោកក្រាំងតូឡាឲ្យដឹងថាបច្ចុប្បន្នតម្លៃស្រូវបានធ្លាក់ចុះត្រឹម500រៀលទៅ600រៀលក្នុង1គីឡូក្រាមដែលជាហេតុធ្វើឲ្យកសិករខ្លះបាក់ទឹកចិត្តព្រោះពួកគេបានចំណាយធនធានច្រើនទិញជីគីមីដើម្បីបង្កើនទិន្នផលស្រូវលើសពីនេះកសិករភាគច្រើនបានខ្ចីបុលពីធនាគារមកធ្វើកសិកម្មដែលរំពឹងថាផលកសិកម្មនឹងបង្វិលសងម្ចាស់បំណុលវិញក៏ប៉ុន្តែបើសូវធ្លាក់ថ្លៃខ្លាំងហើយនោះនឹងធ្វើឲ្យពួកគេខាតបង់ច្រើនលោកគិតថានៅគ្រាដែលសហភាពអឺរ៉ុបសម្រេចយកពន្ធគយនាំចូលអង្គររបស់កម្ពុជាទៅទីផ្សារអន្តរជាតិមិនត្រឹមតែធ្វើឲ្យជីវភាពកសិករធ្លាក់ចុះទេបាត់ល្មើសព្រៃឈើនឹងកើតមានច្រើនឡើងដោយសារតែកសិករខ្លះបោះបង់របរធ្វើស្រែចម្ការចូលព្រៃកាប់ឈើចិញ្ចឹមជីវិតអឺបើគិត99%និយាយចាំទៅសម័យតែមកផ្ទះចម្ការចូលទៅ2-3ឆាប់បានហេតុអីមកទុកឯហ្នឹងចម្ការតិចបំផុតក៏មួយដែរមកមកផ្ទះតែយ៉ាងហើយអំផុតចាប់ពី1លានឡើងទៅអាហ្នឹងតាមខ្ញុំតឹងឯងយើងនិយាយថាប្រជាពលរដ្ឋមកភូមិមួយថាមាន200គ្រួសារវា180ឬ190គ្រួសារប្រហែលជាពាក់គេនោះស្រែហ្នឹងគាត់បច្ចុប្បន្នហ្នឹងគឺមិនប្រើជីទេគឺស្រូវហ្នឹងមិនទៅមិនរួចទេដោយសារអាដីហ្នឹងវាយូរហើយតាំងពីចំនួនណាចំនួនណាដីហ្នឹងវាទៅមិនរួចអញ្ចឹងឥឡូវហ្នឹងពីវាថ្លៃដើម្បីឲ្យមានលុយហ្នឹងគាត់ត្រូវជ័យធនីគារហិរញ្ញវត្ថុលោកក្រាំងតូឡាអំពីនេះអររបបលោកហ៊ុនសែនពិចារណាឡើងវិញក្នុងការពូនជ្រុំលទ្ធិប្រជាធិបតេយ្យនិងដោះស្រាយវិបត្តិនយោបាយតំកល់ប្រយោជន៍ជាតិជាធំជឿវៀងមានះយកឈ្នះតែខ្មែរគ្នាឯងដោយមិនគិតពីទុកវេទនារបស់ប្រជាពលរដ្ឋលោកយល់ថាដំណោះស្រាយបញ្ហានេះគ្មានអ្វីពិបាកទេប្រសិនបើនយោបាយខ្មែរមានឆន្ទៈដោះស្រាយព្រោះទនកម្មអន្តរជាតិគឺស្ថិតក្នុងកណ្ដាប់ដៃថ្នាក់ដឹកនាំរដ្ឋលោកថាតម្លៃកសិផលត្រូវឈ្មោះទម្លាក់តាមអំពើចិត្តចុះតម្រុំសហគមន៍អន្តរជាតិសម្រាប់យកពូនអង្គរថែមទៀតនឹងធ្វើកសិករកាន់តែលំបាកមួយកម្រិតទៀតខ្ញុំគណៈស្នើសុំឲ្យរាជរដ្ឋាភិបាលពិចារណាឡើងវិញពាក់ព័ន្ធនឹងសន្តិភាពនយោបាយសុំទឹកជាតិជាធំសុំឲ្យទឹកជាតិបុគ្គលមកកាត់ឆាតូនបានឋានៈប៉ុណ្ណឹងហើយពីណាចង់ធ្វើអីធ្វើទៅសុំឲ្យទឹកប្រជាពលរដ្ឋតែមិនថាជាតាមប្រទេសក៏ជាជីវិតផ្សេងៗក៏បានដែរហ្នឹងហើយដូចខ្ញុំថាអញ្ចឹងវាប៉ះពាល់ដោយសារអីដោយសារបានខ្ញុំថាប៉ះពាល់ដល់វិស័យប្រៃឈើដោយសារអីដោយសារតាមមិនក៏សំខាន់ថាបានស្រូវទៅលួដល់ពេលឥឡូវហ្នឹងឥឡូវស្រូវលែងមានពីណាពេញហើយលែងមានពីណាពេញតែមួយប្រហែលជាតែមុំគឺគាត់លែងពេញតែម្ដងមានតែតែធំតែដែលមានពេញខ្លះខ្លះអញ្ចឹងណាអញ្ចឹងអានេះជាចំណុចមួយដែលខ្ញុំគាត់ថាច្បាប់អីធ្វើហ្នឹងវារត់បាត់ល្មើក៏គាត់ធ្វើដែរចរកម្មក៏គាត់ធ្វើដែរអានេះជាចំណុចមួយដែលអាចនិយាយតាមប្រទេសយើងនឹងជួបបញ្ហានឹងឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានប្រាប់អាស៊ីសេរីថាកម្ពុជានឹងតវ៉ាចំពោះសេចក្តីសម្រេចដំឡើងថ្លៃពន្ធគយនាំអង្គរចេញនេះតាមរយៈអង្គការពាណិជ្ជកម្មពិភពលោកក្នុងបំណងតម្កល់ប្រយោជន៍ជាតិតែទោះយ៉ាងណាលោកមិនបានបញ្ជាក់លម្អិតថាកម្ពុជានឹងតវ៉ារបៀបណានោះទេដែលពិភពលោកនេះអន្តរជាតិបានបង្កើតនៅអង្គការពាណិជ្ជកម្មពិភពលោកយើងមិនតែថាទឹកជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកសម្រាប់បោះស្រាយនូវបញ្ហាណាយើងតវ៉ាយើងតវ៉ាក្នុងការដំឡើងពន្ធដារគំពុកលៀបនឹងតែជាការទទួលបានទីកម្មគ្រប់នោះជាជំនការជំនាញបែបបត់ការងារក្នុងសិក្សាបាទកាលពីថ្ងៃទី17មករាក្រសួងពាណិជ្ជកម្មបានចាត់ទុកការយកពន្ធអង្គររបស់អឺរ៉ុបថាมันបានឆ្លោះបញ្ចាំងទាំងស្រុងលើទស្សនវិជ្ជាច្បាប់ពាណិជ្ជកម្មអន្តរជាតិបទដ្ឋានបច្ចេកទេសនិងសច្ចភាពនោះទេលើពីនេះ
វិធានការនេះមានឥទ្ធិពលដល់ហូតចំណូលកសិករក្រីក្រកម្ពុជានិងជាអាវុធធ្វើឃាតជីវភាពកសិករដែលកំពុងជាប់បំណុលជាមួយស្ថាប័នអន្តរជាតិផ្ដល់ប្រាក់កម្ចីទន្ទឹមនឹងនេះក្រសួងពាណិជ្ជកម្មអង្គការក្រសួងកំពុងផ្ទៀងផ្ទាត់សេចក្តីសម្រេចនេះដោយផ្អែកទៅលើទស្សនវិជ្ជាច្បាប់និងវិធានពាណិជ្ជកម្មអន្តរជាតិដើម្បីបន្តការតវ៉ាចំពោះសេចក្តីសម្រេចនេះដែលក្រសួងចាត់ទុកថាគ្មានសក្តានុពលទោះជាយ៉ាងនេះក្តីមន្ត្រីចុងខ្ពស់ក្រសួងពាណិជ្ជកម្មថារបបកងភ្នំពេញនឹងត្រៀមទប់ទល់បាតុភូតនេះដែលអាចឲ្យកម្ពុជាខាតបង់ប្រាក់50លានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំការឆ្លើយតបរបស់មន្ត្រីរបបលោកហ៊ុនសែនមិនទាន់ធ្វើឲ្យសង្គមស៊ីវិលអស់ក្តីបារម្ភនោះទេប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យចាត់ទុកសេចក្តីសម្រេចរបស់សហភាពអឺរ៉ុបនឹងប៉ះពាល់ដល់ក្រុមកសិករជាច្រើនខណៈដែលផលិតផលកសិកម្មចាំបាច់ត្រូវនាំចូលទៅកាន់ទីផ្សារអន្តរជាតិព្រោះទីផ្សារអង្គរអន្តរជាតិគឺជាមុខសញ្ញាដ៏សំខាន់ក្នុងការនាំអង្គរចេញផ្ដល់ប្រយោជន៍ដល់កសិករនិងសេដ្ឋកិច្ចកម្ពុជាលោកគិតថាការយកពន្ធអង្គររបស់សហភាពអឺរ៉ុបគឺស្របពេលដែលកម្ពុជាមានវិបត្តិនយោបាយដែលអាចជាប់ទាក់ទិននឹងទម្រង់ដែលសហគមន៍អឺរ៉ុបក្រុមដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ចំពោះការនាំចេញផលិតផលសម្ភារបំពាក់និងស្បែកជើងជាដើមពីកម្ពុជាដែលលោកចាត់ទុកថានឹងបង្កផលប៉ះពាល់ធំធេងដល់ប្រព័ន្ធសេដ្ឋកិច្ចប្រជាជនកម្ពុជាទាំងមូលយកពន្ធនៅពេលដែលនាំអង្គរចេញទៅសហភាពអឺរ៉ុបអញ្ចឹងមាននឹងមានការយកពន្ធអញ្ចឹងផលប៉ះពាល់រយៈពេលខ្លីបានន័យថាការជាការខាតបង់មួយរបស់កសិករសម្រាប់ឆ្នាំនេះប៉ុន្តែយើងសួរថាកសិករដែលផលិតកសិផលហ្នឹងថាតើពួកគាត់បានខ្ចីលុយពីធនាគារពីវិទ្យុហើយសោះនោះសម្រាប់ការផលិតតែឬទេបើសិនជាមានការគាត់ខាតបង់នៅឆ្នាំនេះបំណុលរបស់គាត់អាចនឹងមានការពាក់ព័ន្ធនៅឆ្នាំបន្ទាប់ទៀតពីព្រោះអីលុយកាក់ដែលខ្ចីគេហ្នឹងមកយកមកប្រើប្រាស់ពីជាលុយកាក់ដែលមានអត្រាការប្រាក់មួយដែលបានកំណត់ដោយស្ថាប័នមីក្រូហិរញ្ញវត្ថុនិងធនាគារណាបាទទៅយើងមកពីបំណុលរបស់កសិករដែរអានេះមិនតនិយាយអំពីកសិផលដែលបានមកដោយការផលិតនៅក្នុងស្រុកមួយដែលប្រើកម្លាំងពលកម្មដែលមានការចំណាយលុយច្រើនក៏ដូចជាការប្រើប្រាស់មធ្យោបាយផលិតដូចជាទិញជីទិញអីហ្នឹងហើយនឹងការប្រើប្រាស់មធ្យោបាយដូចជាគ្រឿងចាក់អីជាដើមដែរចំណែកប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកបួងសុនីយល់ថាការសម្រេចរបស់សហភាពអឺរ៉ុបបែបនេះនឹងនាំក្តីលំបាកដល់ប្រទេសជាតិកម្ពុជាទាំងមូលជាពិសេសកសិករកម្ពុជាដែលអាចប្រឈមនឹងវិបត្តិសង្គមផ្សេងៗទៀតនៅថ្ងៃខាងមុខលោកថាប្រសិនបើប្រមុខដឹកនាំរដ្ឋនៅតែមិនរឹងរូសមិនព្រមមិនទន់អេរយាបតរុញច្រានកម្ពុជាឲ្យមានប្រជាធិបតេយ្យឡើងវិញនោះទេប្រជាជនកម្ពុជានឹងមិនទទួលបានការរីកចម្រើនសេដ្ឋកិច្ចពិតប្រាកដនោះទេបាទនិយាយចាំទៅវាបាននយោបាយនៅស្រុកខ្មែរវាជាកលើសសំខាន់ដែលយើងមើលតាមវាបច្ចុប្បន្ននឹងនាំមានវិបត្តិសេដ្ឋកិច្ចបាទវិបត្តិសេដ្ឋកិច្ចកើតគឺវិបត្តិសង្គមហើយពលរដ្ឋខ្មែរយើងស្ពាក់លុយគេប្រាក់ធនាគារហ្នឹងវាជា 60% នៃប្រជាជនសរុបហើយភាគច្រើនទូទៅគឺកម្មករកសិករនឹងឯងដែលស្ពាក់បើមិនបើគាត់មិនអាចលក់ដូរជូនដល់អង្គបានទេគាត់មិនអាចមានការងារធ្វើរួចចាក់ទេតែគាត់ឬថាបងធនាគារអញ្ចឹងធនាគារគេនឹងរំអស់ខ្សែធនហើយវានឹងអាចការពារជីវិតបាត់ការរើសអើងចោលកម្មសិទ្ធិផ្សេងច្រើនទៀតនេះជារឿងតការទៅថ្ងៃអនាគតហើយខ្ញុំគិតថាពលរដ្ឋនៅរដ្ឋាភិបាលគាត់ដឹងហើយមិនគាត់មិនដឹងឬបញ្ហាទាំងហ្នឹងបានជាគាត់សង្ស័យខ្លះខ្លាំងទៅទុកស្កាត់ទៅមកអរ៉ុបគេបិទប្រព័ន្ធអន្តរជាតិប៉ុន្តែវាអាចជាកត្តាធំមួយគឺគាត់មិនមានមានគណៈបក្សប្រជាជាតិឬក៏ទទួលយកនៅសំណាររបស់សហភាពអឺរ៉ុបដើម្បីដូរនឹងប្រព័ន្ធអនុគ្រោះពន្ធ EBA ហ្នឹងបាទលោកមួងស៊ីនីយល់ថាការចាប់ដៃចិនមកវិនិយោគនៅកម្ពុជាកាន់តែច្រើនឡើងមិនមែនជាដំណោះស្រាយនយោបាយត្រឹមត្រូវពេញលេញស្របតាមបន្ទាត់ច្បាប់នោះទេផ្ទុយទៅវិញនឹងធ្វើឲ្យកម្ពុជាកាន់តែផុងខ្លួននឹងអន្តរជាតិបំណុលបរទេស
ដែលលោកបារម្ភថាគឺជាដើមហេតុនាំឲ្យកើនឡើងអយុត្តិធម៌សង្គមវិបត្តិដីធ្លីនិងការរំលោភសិទ្ធិមនុស្សជាដើមលោកថាសហភាពអឺរ៉ុបបានកំណត់ពន្ធប្រមាណ200ដុល្លារសម្រាប់អង្គរមួយតោនក្នុងឆ្នាំទី1និងបានទម្លាក់ពន្ធមកនៅត្រឹម132ដុល្លារនៅឆ្នាំទី2និងនៅត្រឹម109ដុល្លារនៅឆ្នាំទី3ធ្វើឲ្យកម្ពុជាខាតបង់ចំណូលសេដ្ឋកិច្ចរាប់សិបលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងជាទីមេត្រីស្របពេលដែលអសានវត្តនៃការដកការអនុគ្រោះពន្ធ EBA ពីកម្ពុជាកាន់តែខិតចូលមកដល់និងមិនឃើញមានភាពប្រសើរឡើងក្នុងស្ថានភាពនយោបាយនៅកម្ពុជាសហជីពឯករាជ្យមួយចំនួនព្រួយបារម្ភថាក្រុមហ៊ុនម៉ាកយីហោល្បីៗអាចនឹងផ្អាកការបញ្ជាទិញផលិតផលសម្ភារបំពាក់ពីកម្ពុជាប្រសិនបើរបបក្រុងភ្នំពេញមិនអាចរកដំណោះស្រាយសមស្របណាមួយជុំវិញគម្រោងដកហូតប្រព័ន្ធអនុគ្រោះ EBA របស់សហភាពអឺរ៉ុបបាននោះទេក្រុមហ៊ុនបញ្ជាទិញមួយចំនួនធ្លាប់បានព្រមានរបបលោកហ៊ុនសែនរួចទៅហើយថាបញ្ហាសិទ្ធិមនុស្សនិងសិទ្ធិការងារមានការជាប់ពាក់ព័ន្ធដោយផ្ទាល់ទៅនឹងការធ្វើពាណិជ្ជកម្មនៅកម្ពុជាបាទលោកមួងណារ៉េតមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងថាលោកមិនទាន់ទទួលបានសេចក្តីជូនដំណឹងផ្លូវការណាមួយតាក់ទងទៅនឹងរឿងក្រុមហ៊ុនម៉ាកយីហោល្បីៗផ្អាកការបញ្ជាទិញផលិតផលសម្លៀកបំពាក់និងស្បែកជើងពីកម្ពុជានៅឡើយទេក៏ប៉ុន្តែលោកកាត់សម្គាល់ឃើញថាបច្ចុប្បន្ននេះមានរោងចក្រមួយចំនួនមិនសូវមានការងារឲ្យកម្មករធ្វើនិងឃើញមានរោងចក្រមួយកន្លែងនៅឯខេត្តស្វាយរៀងព្យួរការងារកម្មករដោយពួកគេអះអាងថាមិនមានអ្នកបញ្ជាទិញលោកថ្លែងថាប្រសិនបើភាគីកម្ពុជានិងសហភាពអឺរ៉ុបមិនអាចរកដំណោះស្រាយរឿងប្រព័ន្ធអនុគ្រោះពន្ធ EBA ត្រឹមចុងឆ្នាំ2019បានទេនោះលោកជឿថាក្រុមហ៊ុនខ្លះអាចនឹងដកការវិនិយោគរបស់ខ្លួនហើយអ្នកបញ្ជាទិញធំធំខ្លះក៏អាចនឹងផ្លាស់ប្ដូរការបញ្ជាទិញរបស់ខ្លួនដែរជាប៉ុន្តែក្រុមហ៊ុនតូចតូចដែលគ្មាន order ច្បាស់លាស់អាចនៅមានបញ្ហាក៏ប៉ុន្តែក្រុមហ៊ុនធំធំវាអាចនៅបន្តក៏ប៉ុន្តែបើវាចំនួនវាកាន់តែធំឡើងនោះអាហ្នឹងវាអាចនឹងប្រែប្រួលតទៅទៀតខ្ញុំគិតថាទី1គឺជាចេញភាសាបន្ត EBA ឬសំខាន់បំផុតទី2ការកែប្រែលក្ខខណ្ឌការងារឬក៏កែប្រែច្បាប់អីហ្នឹងទី3គឺធ្វើម៉េចបរិយាកាសនៃការវិនិយោគសុខភាពទៅស្រួលលក្ខខណ្ឌឲ្យបានច្រើនរួមទាំងកាត់បន្ថយនៅកាយវិការថតតៃនិងការជំនាញឲ្យបានខ្ពស់កាត់បន្ថយនៅថ្លៃទឹកភ្លើងឬក៏សេវាអបអរមកមួយចំនួនចោលកាលពីសប្តាហ៍មុនសារព័ត៌មានឯកទេសផ្នែកវិយាណភ័ណ្ឌឈ្មោះថា Apparel Insider បានចេញផ្សាយអត្ថបទមួយដោយអះអាងថាមានក្រុមហ៊ុនម៉ាកយីហោល្បីៗមួយចំនួនបានសម្រេចចិត្តរួចទៅហើយនៅក្នុងការចាប់ផ្តើមការដកការបញ្ជាទិញរបស់ខ្លួនពីកម្ពុជាដោយសារតែពួកគេព្រួយបារម្ភថាកម្ពុជានឹងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបនេះ
Apparel Insider មិនបានបញ្ជាក់ឈ្មោះប្រភពដែលផ្ដល់ព័ត៌មាននេះនិងឈ្មោះក្រុមហ៊ុនបញ្ជាទិញធំធំទាំងនោះឡើយក៏ប៉ុន្តែសារព័ត៌មាននេះអះអាងថាប្រឈមមុខទៅនឹងការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះកម្ពុជានឹងត្រូវបាត់បង់ការបញ្ជាទិញផលិតផលវាយនភ័ណ្ឌដ៏ច្រើនសម្បើមពីក្រុមហ៊ុនម៉ាកយីហោល្បីៗរបស់ប្រទេសលោកខាងលិចក្រុមហ៊ុនយីហោល្បីៗដែលទិញផលិតផលសម្លៀកបំពាក់ពីកម្ពុជាមានដូចជាក្រុមហ៊ុន H&M Gap និង Armani ជាដើមដែលឡែកក្រុមហ៊ុនដែលទិញផលិតផលស្បែកជើងពីកម្ពុជាវិញមានដូចជា Adidas Nike និង Puma អាស៊ីសេរីបានតតងប្រធានសមាគមរោងចក្រកាត់ដេរនៅកម្ពុជាជីម៉ាក់លោកខេនលូដើម្បីសាកសួរពីរឿងនេះដែរក៏ប៉ុន្តែលោកឆ្លើយថាកំពុងតែជាប់រវល់រួចហើយក៏ចុចផ្ដាច់ទូរស័ព្ទបាទៗខាងណាអូនឹងចូលប្រជុំនេះជួបអាស៊ីសេរីយ៉ាងតិចអាស៊ីសេរីបានតាក់ទងទៅលោកម្ដងទៀតនៅពេលក្រោយក៏ប៉ុន្តែលោកមិនលើកទូរស័ព្ទឡើយចំណែកឯអ្នកនាំពាក្យក្រសួងការងារលោកហេងសួរវិញក៏អាស៊ីសេរីមិនអាចស្នើសុំការឆ្លើយតបទៅនឹងបញ្ហានេះបានដែរដោយលោកមិនលើកទូរស័ព្ទក៏ប៉ុន្តែកាលពីពេលថ្មីៗនេះលោកបានសុំឲ្យវិនិយោគិនបរទេសនិងក្រុមហ៊ុនម៉ាកយីហោល្បីៗគម្រត់ចោលកម្ពុជាប្រសិនបើមានការដាក់ទណ្ឌកម្មពីសហភាពអឺរ៉ុបជុំវិញរឿងរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះថ្លែងនៅក្នុងវេទិកាធុរកិច្ចកាលពីថ្ងៃទី16ខែមករាកន្លងទៅលោកហេងសួរបានសុំឲ្យអ្នកវិនិយោគនិងក្រុមហ៊ុនម៉ាកយីហោល្បីៗជួយកម្ពុជាជាបន្តទៅទៀតហើយលោកបន្តថារបបលោកហ៊ុនសែនសន្យាថានឹងកែសម្រួលគោលនយោបាយមួយចំនួនដើម្បីធានាថាវិស័យឯកជននៅកម្ពុជានឹងអាចបន្តនិរន្តរភាពរបស់ខ្លួនបានតទៅទៀតបើទោះបីជាគ្មានការអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបក៏ដោយកាលពីចុងឆ្នាំ2018កន្លងទៅក្រុមហ៊ុនម៉ាកយីហោល្បីៗដូចជា Adidas Nike Puma Under Armour និង VF ជាដើមធ្លាប់បានព្រមានរបបលោកហ៊ុនសែនម្ដងរួចទៅហើយថាប្រសិនបើចង់ឲ្យពួកគេទុកចិត្តនិងបន្តបណ្ដាក់ទុនរកស៊ីនៅកម្ពុជាតទៅទៀតនោះរបបនេះត្រូវតែគោរពសិទ្ធិសេរីភាពជាមូលដ្ឋានរបស់មនុស្សពួកគេក៏បានដាស់តឿនរបបក្រុងភ្នំពេញឲ្យអនុវត្តសិទ្ធិការងារឲ្យបានល្អប្រសើរបើចង់ឲ្យទីផ្សារកម្ពុជាអាចចម្រើននិងមាននិរន្តរភាពក្រៅពីនេះពួកគេក៏បានទាមទារឲ្យរបបនេះទម្លាក់ចោលរាល់បទចោទប្រកាន់ទាំងឡាយប្រឆាំងទៅនឹងថ្នាក់ដឹកនាំសហជីពផងដែរក្រុមហ៊ុនបញ្ជាទិញធំធំអះអាងថាពួកគេមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីគោលនយោបាយនិងសកម្មភាពមួយចំនួនរបស់របបក្រុងភ្នំពេញនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយពួកគេបានទាមទារឲ្យរបបនេះកែទម្រង់ភាពវិជ្ជមានទាំងឡាយដែលពួកគេបានស្នើឡើងដើម្បីអាចបន្តការរកស៊ីជាមួយគ្នាបានតទៅថ្ងៃមុខទៀតការស្នើរបស់ក្រុមហ៊ុនម៉ាកយីហោល្បីៗទាំងនេះក៏ស្រដៀងគ្នាទៅនឹងលក្ខខណ្ឌដែលសហភាពអឺរ៉ុបកំពុងតែទាមទារឲ្យរបបក្រុងភ្នំពេញអនុវត្តនោះដែរប្រសិនបើរបបនេះចង់ទទួលបានផលប្រយោជន៍ពីការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មក្រោមកម្មវិធីទំនិញគ្រប់មុខលើកលែងតែគ្រឿងសព្វាវុធឬក៏ EBA នេះរហូតមកដល់ពេលនេះមិនទាន់ឃើញមានការវិវត្តវិជ្ជមានណាមួយតាក់ទងទៅនឹងរឿង EBA នេះនៅឡើយទេស្របពេលដែលអសានុវាទរបស់សហភាពអឺរ៉ុបនៅក្នុងការដកការអនុគ្រោះពន្ធនេះចេះតែបន្តទៅមុខហើយមេដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែននិងក្រុមមន្ត្រីរបស់លោកបាននាំគ្នាអះអាងដូចគ្នាថាពួកគេមិនបារម្ភពីរឿងការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះឡើយស្របពេលដែលថ្ងៃដកការអនុគ្រោះពន្ធកាន់តែគៀកណាស់ទៅហើយលោកហ៊ុនសែនប្រកាសសុំចរចាបណ្ដើរនិងរៀបចំយុទ្ធសាស្ត្រថ្មីដើម្បីទប់ទល់នឹងការដកហូតប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះបណ្ដើរយុទ្ធសាស្ត្រថ្មីនេះគឺលោកហ៊ុនសែនថាចាប់ផ្ដើមពីការលុបបំបាត់អំពើពុករលួយតាក់ទងនឹងការនាំចេញ
បើទោះបីជាគ្មានព្រះបាទគ្រប់ក៏កម្ពុជានៅដរោះឧទាហរណ៍ខ្ញុំបានសម្រេចចំបាញ់មិញនៅតាមមាត់ច្រកតាមព្រំដែនក្នុងការនាំចេញនាំចូលអត់មានតម្រូវការឲ្យមានស្ថាប័នណាក្រៅតែពីអន្តរប្រវេសន៍និងកយឲ្យតែពីនឹងក្រៅពីនោះនាំចេញទៅអស់ទាំងអាកម្មគ្រប់គ្រងទាំងឲ្យនាំចេញអស់អានឹងវាកើតទៅជាឧបសគ្គនៃការរារាំងការធ្វើពាណិជ្ជកម្មទៅវិញទេក៏ប៉ុន្តែយុទ្ធសាស្ត្រនេះរងការរិះគន់ពីអ្នកវិភាគគោលនយោបាយគឺលោកបណ្ឌិតអៀសផលថាគ្មានប្រសិទ្ធភាពនោះឡើយព្រោះអំពើពុករលួយចាក់ឫសគល់យ៉ាងជ្រៅនៅក្នុងសង្គមខ្មែរដែលដើម្បីលុបបំបាត់បានគឺទាល់តែចាប់ផ្ដើមចាត់វិធានការពីថ្នាក់លើមុនសិនទោះជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃរបបលោកហ៊ុនសែនគឺលោកវង្សីវិសុទ្ធដែលជារដ្ឋលេខាធិការនៃក្រសួងនេះចាត់ទុកទណ្ឌកម្មរបស់សហភាពអឺរ៉ុបថាជារឿងល្អទៅវិញទេលោកវង្សីវិសុទ្ធបានថ្លែងការពីពេលថ្មីៗនេះថាការបាត់បង់ប្រព័ន្ធការអនុគ្រោះពន្ធគឺជាឱកាសដែលកម្ពុជាអាចពង្រឹងសេដ្ឋកិច្ចរបស់ខ្លួនបានកាន់តែល្អជាងមុនមានការតទៅទៅពាក់ព័ន្ធ EBA ប៉ុន្តែទៅវាចំណេញមកប្រទេស EBA ពាក់ចឹងខោអាវតាមិនចឹងប៉ុន្តែដល់កើតទៅវាចំណេញអាមែនខោអាវស្អីគេក៏ចំណេញដែរគ្រប់រឿងទៅអស់ហ្មងវាទៅជាបាយកាសមួយជួយរុញសេដ្ឋកិច្ចឡើងអស់ទោះជាយ៉ាងណាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនណែនោះថ្លែងថាក្រុមអ្នកដឹកនាំបច្ចុប្បន្នមិនគួរមានគំនិតបែបនេះឡើយព្រោះលោកមើលឃើញប្រព័ន្ធអនុគ្រោះពន្ធ EBA ផ្ដល់អត្ថប្រយោជន៍ច្រើនដល់សេដ្ឋកិច្ចកម្ពុជានិងជួយលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋខ្មែរលោកថ្លែងថារបបបច្ចុប្បន្នគួរតែប្រឹងប្រែងធ្វើយ៉ាងណាកុំឲ្យការអនុគ្រោះពន្ធនេះត្រូវបានកាត់ផ្ដាច់ព្រោះបើរឿងនេះកើតឡើងមែននឹងបង្កផលប៉ះពាល់ដល់កម្មករកម្មការិនីរាប់សែនអ្នកនៅទូទាំងប្រទេសព្រមទាំងអ្នកទទួលផលពីវិស័យកាត់ដេរនេះផងដែរអ្វីដែលយើងមានហើយគួរតែយើងខំរក្សាវាជាជាងអាការបាត់បង់ទៅវិញហើយវាមិនមែនជាផ្នែកមួយពង្រឹងសេដ្ឋកិច្ចពង្រឹងខ្លួននោះទេបើយើងមានប្រព័ន្ធ EBA នឹងថាត់ថេរទៅហើយយើងពង្រឹងខ្លួនយើងតាមទៀតទៅពេលហ្នឹងសេដ្ឋកិច្ចក៏ដូចជាជីវភាពពលរដ្ឋហ្នឹងវាកាន់តែធូរធារកាន់តែប្រសើរឡើងបាទអ្នកការពារសិទ្ធិកម្មកររូបនេះក៏មានការព្រួយបារម្ភផងដែរថាក្រុមហ៊ុនម៉ាកយីហោល្បីៗអាចនឹងដកការបញ្ជាទិញពីកម្ពុជាដោយសារតែលក្ខខណ្ឌដែលពួកគេបានទាមទារកាលពីពេលកន្លងទៅនោះមិនទាន់ឃើញរបបលហ៊ុនសែនដោះស្រាយបានឡើយលោកជំរុញឲ្យរបបនេះស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឲ្យវិលមករកសភាពដើមឡើងវិញដើម្បីបញ្ជៀសវិបត្តិទណ្ឌកម្មទាំងឡាយណាដែលអាចកើតមាននៅពេលខាងមុខនេះនោះបើសិនជាស្ថានភាពនៅតែប្រទៀងប្រទង់គ្នាដូច្នេះចំពោះក្រុមហ៊ុនដែលគេមានគេឈ្មោះល្អល្អក្រុមហ៊ុនធំធំគេនឹងពិបាកមកបដាក់ទុនចូលមកកម្ពុជាយើងហើយគេនឹងអាចដកពីកម្ពុជាយើងរត់ទៅប្រទេសផ្សេងផ្សេងបើទោះបីជាមានដឹកនាំរបបក្រុងភ្នំពេញអះអាងម្ដងហើយម្ដងទៀតថាការបាត់បង់ប្រព័ន្ធការអនុគ្រោះពន្ធ EBA នឹងមិនបង្កផលប៉ះពាល់ធំដុំក៏ដោយក្រុមសហជីពដែលគ្រប់គ្រងរបបនេះបានទទួលស្គាល់រួចទៅហើយថាការដកប្រព័ន្ធការអនុគ្រោះពន្ធនេះនឹងផ្ដល់ផលវិបាកធ្ងន់ធ្ងរសម្រាប់ប្រជាពលរដ្ឋខ្មែរក្រុមសហជីពគ្រប់គ្រងរបបក្រុងភ្នំពេញអះអាងបន្ថែមថាប្រព័ន្ធអនុគ្រោះពន្ធទំនិញគ្រប់មុខលើកលែងតែគ្រឿងសព្វាវុធឬ EBA នេះបានបង្កើតការងាររាប់ម៉ឺនកន្លែងនិងផ្ដល់ចំណូលរាប់ពាន់លានដុល្លារដល់កម្មកររាប់សែននាក់ដែលជួយឲ្យក្រុមគ្រួសាររបស់ពួកគាត់នៅតាមទីជនបទរស់នៅរួចចាក់ផុតពីភាពក្រីក្រ
ក្រោមកម្មវិធី EBA កម្ពុជាបានរួចផុតកាតព្វកិច្ចពន្ធប្រមាណ700លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំហើយកាលពីឆ្នាំ2017កន្លងទៅផលិតផលសម្លៀកបំពាក់ស្បែកជើងនិងសម្ភារៈធ្វើដំណើរបានផ្ដល់ប្រាក់ចំណូលលើសពី 5,000 លានដុល្លារអាមេរិកដែលជាប្រាក់ចំណូលច្រើនជាងគេនៃការនាំចេញផលិតផលគ្រប់ប្រភេទរបស់កម្ពុជាខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington ពលរដ្ឋលើកឡើងថាក្រោយដែនជំរកសត្វព្រៃកែវសីមាបានលក់ឥណទានកាបោនធ្វើឲ្យការរស់នៅរបស់ពលរដ្ឋរស់នៅតំបន់ដាច់ស្រយាលនៅតំបន់នៃដែនជំរកសត្វព្រៃមួយនេះមានភាពល្អប្រសើរឡើងជាងមុនអង្គការសង្គមស៊ីវិលដែលធ្វើការតាក់ទងទៅនឹងគម្រោងឥណទានកាបោននេះថាខ្លួនកំពុងស្វែងរកក្រុមហ៊ុនអន្តរជាតិមួយចំនួនដើម្បីជួយទិញឥណទានកាបោនពីកម្ពុជាបន្តទៀតបានអ្នកស្រីម៉ៅសុធានីរាយការណ៍ពុស្ដាជុំវិញព័ត៌មាននេះបរិបទដែលទទួលបានផលពីគម្រោងឥណទានកាបោននិយាយថាថាវការបានពីគម្រោងនេះគឺចូលរួមក្នុងការអភិវឌ្ឍដូចជាកសាងផ្លូវការជីកអណ្ដូងទឹកស្អាតនិងជួសជុលអគារសាលារៀនជាដើមជាពួកគេថាបើគម្រោងនេះនៅតែបន្តវានឹងបន្តជួយលើកស្ទួយការរស់នៅប្រចាំថ្ងៃនិងទប់ស្កាត់ការបំផ្លាញព្រៃឈើនៅក្នុងតំបន់ដែលពួកគេរស់នៅថែមទៀតផងបរិបទម្នាក់រស់នៅក្នុងដែនជំរកសត្វព្រៃកៅសីមាលោកពេញសៀឲ្យអធិស្ឋិរិយដឹងកាលពីថ្ងៃទី16ខែមករាថាមុនដំបូងលោកបញ្ជាថាគម្រោងឥណទានកាបោនេះអាចជួយអភិវឌ្ឍភូមិបាននោះឡើយក៏ប៉ុន្តែនៅពេលនេះអ្វីដែលឃើញពិតប្រាកដនោះគឺសហគមន៍របស់លោកទទួលបានថវិកាកសាងរោងបុណ្យកែលម្អសាលានិងជីកអណ្ដូងទឹកស្អាតជាដើមអរការដែលពីមុនហ្នឹងមកតាមជឿជាក់ថាក្រុមកម្ពុជាហ្នឹងត្រេកហ្នឹងវាអាចនាការបានល្អអញ្ចឹងណាតែឥឡូវរកពីមុនថាការនេះទៅពីជំនក៏មានទឹកស្អាតដែរគាត់បានអើជួយកសាងជួយកែលម្អជួយឲ្យពីកសាងទៅត្រឹមនេះបរតដែលរស់នៅអាស្រ័យផលប្រជារូបនេះឲ្យដឹងទៀតថានៅពេលនេះប្រជាពលរដ្ឋនៅក្នុងសហគមន៍សប្បាយចិត្តរីករាយក្នុងការចូលរួមថែរក្សាការពារប្រៃឈើនៅក្នុងដែនជំរកមួយនេះលោកយល់ថាគម្រោងនេះគឺផ្ដល់សារៈសំខាន់ខ្លាំងណាស់ដល់សហគមន៍ដោយសារតែធ្វើឲ្យសហគមន៍មានការរីកចម្រើនហើយប្រៃឈើនៅគង់វង្សថែមទៀតផងមូលដ្ឋានគឺតែអប្រាមរបស់មិនអីមិនអោយលេងមិនណាចូលកាប់ពេកយើងតនចឹងណាបាទចិត្តទៅជួយណែនាំជនទៅដល់សមាគមនឹងបង្កើតនូវកោសិលនឹងសមាគមនេះដើម្បីបានក៏ទៅកាលពីខែសីហាឆ្នាំ2016កន្លងទៅនេះក្រុមហ៊ុន Disney របស់សហរដ្ឋអាមេរិកបានសម្រេចចុះហត្ថលេខាទិញកាបោន Red Book នៅដែនជំរកសត្វព្រៃកៅសីមាក្នុងខេត្តមណ្ឌលគិរីដែលគិតជាទឹកប្រាក់ចំនួន2,600,000 ដុល្លារអាមេរិកសម្រាប់រយៈពេល2ឆ្នាំអ្នកជំនាញបរិស្ថានពន្យល់ថាឥណទានកាបោននេះគឺជាការព្រមព្រៀងផ្ដល់ថវិកាពីបណ្ដាប្រទេសអភិវឌ្ឍខ្លាំងមកឲ្យប្រទេសដែលមានដែនការពារព្រៃឈើដែលពុះពេញទៅដោយជីវៈចម្រុះហើយដែលមានតួនាទីសំខាន់ក្នុងការជួយបរិស្ថានពិភពលោកដែលបង្កឡើងដោយផ្សែងពុល
ចារមន្ត្រីជំនាញក្រសួងបរិស្ថានទទួលបន្ទុកអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធម្មជាតិលោកជាសំអាងបានដឹងថាអន្តទានកាបោននេះត្រូវបានគេដាក់នៅលើទីផ្សារកាបោនស្ម័គ្រចិត្តដោយមានការចុះបញ្ជីជាអន្តរជាតិហើយដែលអាចឲ្យក្រុមហ៊ុនឯកជននិងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិគម្រោងអន្តទានកាបោននេះអាចដំណើរការទៅបានគឺដោយសារតែមានការសម្របសម្រួលនិងកិច្ចការពារប្រៃឈើក្នុងដែនជម្រកកៅសិមាពីសមាគមអភិរក្សសត្វព្រៃនៅកម្ពុជាហៅកាត់ថា WCS ចៅអង្គការនេះបានធ្វើការងារតាក់ទងគម្រោងរ៉េតប៊ូកនេះនៅដែនជម្រកសត្វព្រៃកៅសិមាបានជិត10ឆ្នាំមកហើយអ្នកជំនាញគម្រោងរ៉េតប៊ូកនៃសមាគមអភិរក្សសត្វព្រៃនៅកម្ពុជាលោកជៀងដូណាល់បានឲ្យអធិស្ឫទ្ធិដឹងថាក្រុមហ៊ុន Disney របស់អាមេរិកនេះបានទិញអន្តទានកាបោននៅឆ្នាំ2017និងឆ្នាំ2019ជាលោកក៏បានបញ្ជាក់ថាសប្តាហ៍នេះដែនជម្រកសត្វព្រៃកៅសិមាមានកាបោនរ៉េតប៊ូកជាង13លានតោនក៏ប៉ុន្តែក្រុមហ៊ុនទើបទិញ7លានតោនប៉ុណ្ណោះហើយដែលដែនជម្រកសត្វព្រៃនេះគឺនៅសល់កាបោនជាច្រើនទៀតលោកក៏បានដឹងទៀតថានៅពេលនេះអង្គការ WCF កំពុងរកទីផ្សារលក់កាបោនជាបន្តទៀតកំពុងតែរកទីផ្សារបន្តទៅទៀតពីព្រោះតាមរយៈជោគជ័យនៃការលក់ឲ្យក្រុមហ៊ុនធំៗហ្នឹងឥឡូវមានក្រុមហ៊ុនផ្សេងៗទៀតកំពុងតែតាក់ទងចាប់អារម្មណ៍ក្នុងការទិញអន្តរជាតិហ្នឹងបន្តទៀតពីសប្តាហ៍ហ្នឹងជំនាញការផ្ដល់ថវិកាពីការលក់កាបោនដើម្បីអភិវឌ្ឍទៅក្នុងសហគមន៍ដែនជម្រកកៅសិមានេះមន្ត្រីជំនាញនៃអង្គការ WCF បានដឹងថាអង្គការរបស់លោកក៏បានចេញរបាយការណ៍ដើម្បីបង្ហាញថាក្រោយលក់អន្តទានកាបោនហើយសហគមន៍ទទួលបានផលអ្វីខ្លះពីគម្រោងនេះលោកជាងដូណាល់បានដឹងទៀតថានៅក្នុងសហគមន៍នេះគឺមានជាង20ភូមិហើយថាក្នុងមួយភូមិមួយភូមិទទួលបានថវិកាជាង10,000ដុល្លារអាមេរិកដើម្បីជួយបំពេញការអភិវឌ្ឍនៅតំបន់នោះពេលយើងលក់ហើយយើងមានលុយអាចគាត់សហគមន៍ហ្នឹងសហគមន៍កាលពីមុនយើងបានទំនៀងឲ្យមូលនិធិគាត់ក្នុងឆ្នាំដូចជាបាន10,000ដុល្លារក្នុងមួយភូមិក្នុងការអភិវឌ្ឍហើយទីតែគាត់ស្នើសុំធ្វើប្រព័ន្ធទឹកស្អាតជួយជួយផ្លូវអីអញ្ចឹងហូរប្រជុំសហគមន៍អីហ្នឹងអានេះយើងជួយគាត់ទៅតាមនេះហ្នឹងហើយអ្នកក៏សុំចូលឲ្យយើងជួយគាំទ្រការងារទេកូនជោរបស់គាត់អីអញ្ចឹងបានគាត់ស្នងគាត់ទៅតាមហ្នឹងក្រោយពីមានកិច្ចប្រំព្រៀងនេះអ្នកធ្វើការងារតាក់ទងដែនជម្រករួមមានមន្ត្រីក្រសួងបរិស្ថានមន្ត្រីនៃអង្គការអភិរក្សសត្វព្រៃកម្ពុជាបានមកជួបប្រជុំគ្នាជាមួយនឹងប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នំចំនួន20សហគមន៍ហើយដែលស្ថិតនៅក្នុងដែនជម្រកសត្វព្រៃកៅសិមានៅខេត្តមណ្ឌលគិរីដើម្បីបន្តសកម្មភាពកិច្ចការជីវៈចម្រុះនៅក្នុងតំបន់នេះបរតរនៅភូមិស្រែព្រះឃុំស្រែព្រះស្រុកកៅសិមាលោកស្រីផេងសុផាតបានដឹងថាក្នុងសហគមន៍របស់លោកស្រីពេលនេះគឺមានការអភិវឌ្ឍល្អប្រសើរជាងមុនដោយសារទទួលបានថវិកាពីគម្រោងនេះហើយយកទៅកសាងផ្លូវនិងជីកអណ្ដូងលោកស្រីក៏បានស្នើឲ្យគម្រោងអន្តទានកាបោននេះនៅតែបន្តទៀតដើម្បីចូលរួមអភិវឌ្ឍសហគមន៍និងការពារប្រៃឈើនៅតំបន់នេះបានល្អទេថាក្នុងការធ្វើដំណើរផ្លូវវាស្រួលដូចជាមុនអញ្ចឹងណាមុនទៅផ្លូវវាទូចហើយទៅថាវាឈៀងមកអញ្ចឹងទៅផុតស្អីអញ្ចឹងណាឥឡូវបានផ្លូវទៅវាស្រួលហើយការធ្វើដំណើរក៏វាស្រួលជាងមុនអញ្ចឹងណា
អ្នកជំនាញគម្រោងរ៉េតបូកនៃសមាគមអភិរក្សសត្វព្រៃនៅកម្ពុជាលោកជាងដណាល់ក៏បានមានប្រសាសន៍ផងដែរថានៅពេលនេះគឺមានក្រុមហ៊ុនមួយចំនួននៅសហរដ្ឋអាមេរិកនិងប្រទេសបារាំងបានតាក់ទងដើម្បីទិញអន្តទានកាបូនពីដែនជម្រកកៃសេម៉ាក៏ប៉ុន្តែក្រុមហ៊ុនទាំងនោះគឺទិញតិចតួចប៉ុណ្ណោះមិនបានបញ្ជាទិញច្រើនដូចជាក្រុមហ៊ុន Disney របស់អាមេរិកនោះទេចាប់ដែនជម្រកសត្វព្រៃកៃសេម៉ាមានផ្ទៃដីជិត300,000ហិកតាគ្របដណ្ដប់នៅក្នុងឃុំចំនួន4ក្នុងស្រុកកែសេម៉ាខេត្តមណ្ឌលគិរីហើយដែលសម្បូរទៅដោយប្រភេទព្រៃផ្សេងផ្សេងរួមមានព្រៃស្រោងពាក់កណ្ដាលព្រៃស្រោងព្រៃរបោះតំបន់វាលស្មៅដែលធ្វើឲ្យតំបន់នោះសម្បូរសត្វព្រៃនិងសត្វព្រៃកម្ររួមមានដំរីអាស៊ីខ្លារខិនទន្សោងខ្ទីងត្រយងយក្សកង្កែបអូរ៉ាំងស្វាកន្ទុយសជាដើមកត្តាពិសេសមួយទៀតគឺថាប្រជាពលរដ្ឋនៅតំបន់នោះគឺជាជនជាតិដើមភាគតិចភ្នំដែលជាសហគមន៍រស់នៅអាស្រ័យផលប្រៃឈើចានាងខ្ញុំមកសុធានីអាស៊ីសេរីប្រធានាធិបតី Washington លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសរ៉ៃជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទយុនសាមៀនខ្ញុំបាទថនតារ៉ូព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីសរ៉ៃសូមអរគុណនិងសូមជម្រាបលាសូមជម្រាបលាជាអ្វីស្រីសាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសរ៉ៃតាមរយៈរលកធាតុអាកាសខ្លី17735 kHz ស្មើនឹងកម្ពស់17ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះ